ខ្លាំងណាស់បងប្អូនម្ដុំ10000 15000អីទេ ជំរាបសួរសួស្តីសម្រាប់បងប្អូនណាអត់ទាន់មានកម្រងហាក់ដឹងសៅរ៍អាទិត្យទៅណាអាចទៅលេងខាងមុខវាំងបានគឺមនុស្សច្រើនខ្លាំងហើយ តោះ go ទៅកាត់មកទៅណាទៅ រដងមកអត់ដែរយកស្គីមកទេសានេះយកស្គីយកហើយដាក់វ៉ែនតាទៀតអូយលុយអស់តបងប្អូនហើយឃើញជិះតអូនណាអូនប៊ីហ្នឹងគឺទៅមួយអ៊ំហើយមកដល់មុខវាំងហ្នឹងគឺគេជិះអូយទៅវាស្រួលដែរដោយសារតែអត់មានឡានមានម៉ូតូអញ្ចឹងណាអ្នកទាំងអស់គ្នាគេទុកឲ្យយើងថ្មើរជើងសតអញ្ចឹងគឺបដ ாய் បានពេលមកដល់ហ្នឹងគឺដើរបានមួយផ្លែតគឺឃើញរបស់ញ៉ាំហើយបងប្អូនគឺស្រួលខ្លាំងមែនតើគេមានបែបជាតង់តង់ណាបងប្អូនហើយមានអ្នកលក់តង់ផ្សេងអ្នកលក់នៅតាមនេះផ្សេងនិយាយទៅគឺស្រួលបែបមែនតើហើយសម្រាប់នំនេះវិញគឺឆ្ងាញ់ខ្លាំងណាស់បងប្អូនអើយជាតិសាហាវហើយអូនណាគេចង់ស្ទាបអញ្ចឹងណាពួកអីនំនឹងវាតុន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 ណោះហើយប៉ាប៉ាក៏ទិញឲ្យទៅចង់បានមួយណាមួយណាមួយណាអញ្ចឹងណាអូយពណ៌ខ្ជុកខ្ជុកខ្លាំងណាស់បងប្អូនអើយឃើញនឹងចង់ញ៉ាំទៀតហើយព្រោះថាឆ្ងាញ់ហ៎ញ៉ាំលើកមុនអត់ឆ្ងាញ់គេបកកតែសារនេះគឺពិតពិតហ្មងល្អបាស់ ណែកូនណែណែណែគួយញ៉ាំណែ ហើយនិយាយពីកន្លែងញ៉ាំឯងអត់ប្របាក់អង្គុយទេបងប្អូនឃើញកើមកើមហ្នឹងអត់ គៀនគៀនហ្នឹងឯងអង្គុយហ្នឹងទៅគឺស្រួលខ្លាំងណាស់បងប្អូនចុកជើងចុកអីហ្នឹងគឺឈប់សម្រាកហ្នឹងឯងអង្គុយញ៉ាំអីហ្នឹងក៏ខ្ញុំញ៉ាំហ្នឹងដែរព្រោះអីកន្លែងខ្លះក៏មានកន្លែងអង្គុយទៅកន្លែងខ្លះគឺអត់មានកន្លែងអង្គុយញ៉ាំទេគឺត្រូវអង្គុយលើអឺគៀនផ្លូវអញ្ចឹងណាកន្លែងខឿនខឿនរបស់គេហ៎គឺអង្គុយកន្លែងហ្នឹងទៅទាំងគេទាំងយើងអង្គុយដូចគ្នាទេនេះគឺរៀបចំញ៉ាំអីឲ្យនំដែលខ្ញុំកាន់ហ្នឹងបងប្អូនគឺ snow terrain ទីសាហាវហ្មងណា Snow Terrain គេដុតឲ្យថ្មីណាហើយបើសិនបើអឺសាច់គ្រីមរបស់នំវិញញាក់ហ្មងឆ្ងាញ់ ឥឡូវមិនទិញណាមកមកទៅហួយហួយ ដល់ពីណាខំបជាអាណាថារបស់គេមិនមែនអឺគ្រីមទេហើយក៏មិនមែននំដែរវាជាប្រភេទចំហួយម៉ាមីដឹងតារបស់អូនណាផ្សេងរបស់ម៉ាមីផ្សេងហើយលើអូនណាគេដាក់ឲ្យអ្នកគេគេទិញមិញគេទិញយកពីមុខដឹងដៃនឹងមួយហើយអានេះមួយទៀតសុទ្ធតែស្តង់គេលក់អីវ៉ាវ៉ាន់គឺសបោរបស់ញ៉ាំហើយខ្ញុំកាន់ញ៉ាំនេះគឺប៉ាប៉ាទិញមកញ៉ាំវាអត់ស្គាល់ឈ្មោះដែរបងប្អូននេះគឺឆ្ងាញ់ណាស់ណា បានបានការ៉េមអ្នកមួយណា មិញដើរតែជាមួយអូនណាហើយនឹងប៉ាប៉ាឯងដល់ពេលឥឡូវឃើញអូនប៊ីមកដល់បានក្រេមម្នាក់មួយហើយអូនណាយកមកប៉ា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 នៅនេះសោះគឺគេជុំគ្នាហ្នឹងទៅគ្នាប៉ុណ្្នឹងឯងជួបគ្នាជុំបានតែមួយផ្លែតញោមនេះឃើញស៊ីឈន់ឃើញអីនេះជាមួយប៉ាប៉ានេះចាំការទៀតដាក់ម្នាក់មួយចានហើយដល់វិណាឲ្យទៅជាមួយអ៊ំអត់ទៅទេសុខចិត្តនឹងអង្គុយចាំម៉ាមីហើយស៊ីឈន់ញ៉ាំហ៎ហើយញ៉ាំអត់កើតទេដល់វិណាអត់ចេះញ៉ាំឯងវាហល់ហ៎គ្រាន់តែទឹកស៊ុបគេអូយលងក្រហមឆេះมันផ្លែតដល់ពេលដល់វិណាគេមិនចេះញ៉ាំ ហើយបន្លែអីសអីចឹងមិនចេះញ៉ាំអត់ចេះទេរួចរាល់ហើយនេះគឺបានមួយចានបឹបខ្ញុំថែមឈាមមកជួយចឹងឃើញឈាមនឹងច្រើនហើយមួយចាននេះខ្ញុំញ៉ាំអត់អស់ហើយច្រើនពេក ឡើយយ៉ា ក្លែកមកមើលមនុស្សនៅលើផ្លូវដែលកំពុងតែដើរថ្មើរជើងហ្នឹងគឺច្រើនមែនតើកាន់តែជប់មនុស្សកាន់តែច្រើនគឺអូអរខ្លាំងដើរចុះដើរឡើងនេះក្លែកមកខាងនេះវិញគេមានគេលក់កមុំអូយតំណងខ្លាំងណាស់បងប្អូនហើយសួរថាម្ដុំម៉ែនបងម្ដុំ10000 15000 20000គេថាអាចយើងអាចញ៉ាំបានណាពីរនាក់ម្នាក់ឯងហ្នឹងគឺមិនឆ្ងាញ់បងប្អូនដល់ពេលហើយខ្ញុំ OK បងខ្ញុំយកមួយតែខ្ញុំយកមួយ10000នេះខ្ញុំអត់យកច្រើនទេដោយសារអីខ្ញុំខ្លាចអត់ឆ្ងាញ់ទិញគាត់លើកទី1អញ្ចឹងណាមានអីបងប្អូនឆ្ងាញ់របស់គាត់តា ហើយមកទិញហ្នឹងចាំឥឡូវបានលើហើយ OK បានហើយនេះមកប្រអប់គាត់គាត់កាត់គាត់អីឲ្យស្រួលញ៉ាំអង្គុយញ៉ាំខ្មុំបដាមើលគេជិះទូកដែរទៅទៅតែអារម្មណ៍សាហាវហើយនេះគឺផ្លូវហ្នឹងបងប្អូនផ្លូវថ្មើរជើងមនុស្សច្រើនអ៊ូអសុវ័យណាស់បងប្អូនអើយទោះបីយើងមកមិនបានញ៉ាំអីឬក៏អីក៏ដោយគ្រាន់តែយើងមកខាងក្រៅយើងមើលគេមើលឯងហ្នឹងក៏វាលក្ខណៈថាបែបស្លាស់មុខស្លាស់មាត់ចឹងណា តែអូនណាខ្ញុំខ្ជិលដើរណាបានស្គីនឹងមួយបានប៉ាប៉ានឹងម៉ាមីរុញចឹងទៅនេះមកទិញនំផ្កាក់ឲ្យដាវីណានំផ្កាក់ឆ្ងាញ់ណាស់មរកសត្វហត់វាឈ្ងុយហ៎សូម្បីនៅចិត្តហ្នឹងក៏វាឈ្ងុយដែរគេហាត់ឲ្យគេបើកមើលគេថាអូម៉ាមីលេខ10លេខ10នេះខ្ញុំមកដាក់ស្លេងស៊ីនដែរប៉ុន្តែឡើយហ្នឹងវាភ្លេងញ៉ៃញ៉ៃពេកក៏បានដាក់ឲ្យបងប្អូនស្ដាប់ហើយនេះគេដើរបដាញ៉ាំបដាប៉ាប៉ាកាន់ស្គីឲ្យណាតន់ចេញពីផុតកន្លែងកាក់ហ្នឹងផងឥឡូវមកជួបក្រែមមួយទៀតណាបងប្អូនឲ្យក្រែមហ្នឹងប៉ាប៉ាថាឆ្ងាញ់ណាឆ្ងាញ់ណា OK ទិញមួយដែរនេះបងប្អូនចូលចាំគេតែខ្ញុំអត់ស្គាល់ឈ្មោះថាក្រែមហ្នឹងអីគេតែមួយមួយ2ដុល្លារបងប្អូន នេះបានមកហើយហើយសាច់នំប៉័ងគេវា7ពណ៌នេះពណ៌ច្រើនពណ៌ឆ្ងាញ់ណាស់បងប្អូនមកញ៉ាំទាំងអស់គ្នាប៉ាប៉ាកំងហើយខ្ញុំកំងមួយទៀតហើយដាវីណាគឺឆ្ងាញ់អានំនេះមានឈីសនៅខាង អត់ធ្វើមកខំប្រហែលគេមកកន្លែងអត់ រៀងអស់ជើងដល់ពេលហើយនេះនាំគ្នាមកអង្គុយញ៉ាំទៀតហើយអង្គុយតាមខឿនផ្លូវនឹងទៀតហើយហើយខ្ញុំសួរដាវីណាបាត់នេះគឺបាត់អីគេបងប្អូនមានឃើញបាត់អីគេអត់នេះបាត់អីគេអត់បងប្អូនអាពេលទៅមានវ៉ែនតាដល់ពេលឥឡូវហ្នឹងគឺបាត់វ៉ែនតាបាត់ហើយថាបាត់នៅកន្លែងស៊ីឈွန်ម៉ាមីញ៉ាំមិញហ្នឹង តែចកែកវីគូតយក្រោយមួយមកវីគូបែក្រោយមួយមកយោយោយោបែក្រោយមកបែក្រោយមកអូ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 រវើកហ្មង រំចុះរំឡើងអត់ភ្លេចនំឯងគេថាម៉ាមីម៉ាមីឡើងឈឺច្រើនណាម៉ាមីឈឺច្រើនហើយលើកដៃឲ្យមេដៃឲ្យឆ្ងាញ់អញ្ចឹងណាឈឺច្រើនណាម៉ាមីថតម៉ាមីថតកូនខ្ញុំនឹងក៏ប៉ុណ្ណាស់ដែរដាវីណានឹងហើយឃើញទៅជាមួយដាវីណាដោយសារតែប៊ីឌីសាអត់នៅទេប៊ីឌីសាទៅមួយអ៊ំបាត់ហើយដល់អស់ជើងឯងដួលស្គីបងប្អូនហើយបានអាហ្នឹងហើយអត់ឈឺជើងអត់អីអត់ទាប៉ាម៉ាក់ពោអីចឹងណាបាននឹងឯងហើយនេះមកដល់មករកឃើញនេះអូឃើញគេបងប្អូនទៅមើលដឹកស្គីរត់ហ្មងតែមកជួបអ៊ំលែមកជួបអ៊ំគេបេឡាហើយនឹងអូប៊ីរីសានេះមកជួបគ្នាមកអង្គុយចាំមុខវាំង ដកមែវសុំប៉ុណ្ណឹងនេះគឺធ្វើឥឡូវធំយ៉ាជ្រុកទេណាអាមីឥឡូវធ្វើសុំធំយ៉ាជ្រុកទេឥឡូវអូបងប្អូនឡាញ់ ហៅឡូមកដល់ជួបមុខយំហ្មងអេជួបមុខយំមកអូយវ៉ាវអូយម៉ែ គេប៉ាគេប៉ាមួយអីគេថាយើងឡាញ់គ្នា អូឡើងឈូ គេប៉ា អេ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 ណ៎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 អូយលយអា កាន់កាន់នេះមកអោគេប៉ាមួយ អឺអឺអត់ណាវម៉ែណាវអ៊ំអូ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 ប៊ីចកាកូនចកាប៊ីចកាកូនហៅគេចឹងអឺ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  បេឡាជិះស្គីឡើងលយណា មកគ្នាមែន គេជួគ្នា គេគូគ្នាខ្ញុំក្រែអាក្រែមស្អីគេបងក្រែមមិនក្រែមគេអាក្រែមចុក សិង្ហបុរី ក្រែមសិង្ហបុរីត្រេមទៀតអូនចូលអីចូលអីមិនអូនញ៉ាំអីគេក្រែមឆ្លោះគ្នាបងក្រែមឆ្លោះគ្នាអត់ក្រែមឆ្លោះគ្នាបង ណាលេងហាត់ក្រែមចា អូនចូលអីមិនអូនចូលញ៉ាំក្រែមញ៉ាំនំកាក់ស្នេហ៍ មកបានញ៉ាំអូនញ៉ាំច្រើនទៀត ដែរហើយមួយឈឺទៀតអូស្ងាត់ ជួយ អូ ទេណា ឆ្ងាញ់ណាស់អឺអូនេះមិនម៉ាក់ចង់ហើយក្រែមមកក្រែមក្រែមមកអញឆ្លោះគ្នាមែនហើយក្រែមឆ្លោះគ្នាចេះឆ្លោះគ្នាតាចេះឆ្លោះគ្នាហ្មងមែនអត់អឺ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 ឡៃ ក្រែមឆ្លោះគ្នាមកចង់ឆ្លោះគ្នាមួយម៉ាមីអត់ឃើញវាយប៉ាប៉ាអត់ខូចទេណាគេនិយាយអីវាយគេខូចមែនតើហើយដើរជើងអត់ទេប៉ាប៉ាថាបីជើងអត់ពាក់គេបោះចោលឥឡូវហើយឥឡូវយកបីជើងមកគេថាបីជើងគេនៅនេះខ្លាចប៉ាប៉ាគេបោះចោលដែរអូសិតគប់ឲ្យប៉ាប៉ាខូចណាសៃប៊ីហ្នឹងណាដល់ពេលហើយអ៊ំលាក់ថាចេះបីជើងអត់ពាក់ហ្នឹងដោយសារតែអូនប៊ីឈឺជើងហើយប៉ាប៉ាថាអត់ទេបីជើងណាឈឺជើងបីជើងហ្នឹងវាធំហ្មងម៉ាមីកំមកធំពេកមិនធំអីទេពាក់បានកុំឲ្យឈឺជើងឲ្យវាជើងនឹងវារឹងណាស់វាមិនសូវ smooth ណាដល់ពេលអញ្ចឹងវាអាចនឹងឈឺជើងយករៀងធំជាងជើងម្លេចហើយដាក់ទឹកមួយសិនសួរមិនចង់ស្ដីមិនចង់ឆ្លើយឥឡូវគេដាក់ទឹកមួយសិនសំណាងឲ្យដាក់ទឹកមកតើអត់ដាក់ទឹកមកហ្នឹងអូហយថតស្នាដៃកូនពៅចង់សាក់ឲ្យកូនពៅឯប៊ីរីសាអូយទៅសក់ក្បាលរត់ឡើងក៏ទ្រីងក៏ទ្រើងពេញហ្នឹងលោកអើយហើយឲ្យថតរូបមួយម៉ាមីអត់ព្រមថតទេឥឡូវចេញទៅទៀតហើយចេញនេះគឺដើរទៅផ្ទះហើយ ចេញទៅវិញអញ្ចឹងណាប៉ុន្តែទៅនេះគឺដើរឆ្ងាយដែរពីមុខវាំងទៅដល់ផ្សារផ្សារកតាហើយអូនណាខ្ញុំនេះអត់ពិបាកទេបងប្អូននិយាយអញ្ចឹងគឺមានស្គីនឹងមួយគឺស្រួលចុកជើងឡើងលើស្គីទៅប៉ាចាប់ប្រុញពីក្រោយ បានមួយទៀតហើយបាននំមួយទៀតហើយអូនប៊ីឃើញអត់អូនប៊ីណាមួយម៉ាក់មានញ៉ាំរហូតខ្ញុំនេះកុំអូ ក កន្លែងដែលឃើញមនុស្សម្នាអ៊ូអរហ្នឹងគឺគេរាំក្បាច់សាឡវងណាំលាវបងប្អូនគឺបត់ពេលនេះខ្មែរយើងណាមានទាំងបរទេសមានទាំងខ្មែរចូលរាំទាំងអស់គ្នាគឺសុបាយមួយយ៉ាងដែរហើយអ្នកលក់ដូរវិញក៏ច្រើនដែរមនុស្សម្នាច្រើនខ្លាំង អើចាំញ៉ាំណាមកចែកទៀតញ៉ាំញ៉ាំណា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 អញញ៉ាំអើតនឯងមកអោយ៉ាណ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 ា ពិធីចុងក្រោយដើរអស់ជើងណាមករក សើចអើយដល់កហើយអស់ខ្យល់ហ៎?